បាទសូមអនុញ្ញាតគ្រប់ជំរាបសួរទៅកាន់បងប្អូនបងប្អូនទាំងគ្នាបាទថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទទៀតហើយនៅវីដេអូថ្មីមកនៅ Channel ត្រិយាពលឺឆ្នោតយួនមកនៅថ្ងៃទី26ខែ2ឆ្នាំ2026បាទបាទអញ្ចឹងដល់បងប្អូនគាត់ចូលមើលវីដេអូខ្ញុំបាទហើយបាទបងប្អូនគាត់កុំភ្លេចបាទជួយ like និងជួយ share ឲ្យខ្ញុំបាទម្នាក់មួយផងឬក៏មិនតាន់មកចុច Subscribe ក៏ដូចជាចុចរូបញ៉ាំកណ្ដឹងបាទបងប្អូនជួយចុចរូបញ៉ាំកណ្ដឹងឲ្យខ្ញុំបាទម្នាក់មួយផងដើម្បីពុកម៉ែបងប្អូននឹងទទួលបានវីដេអូថ្មីថ្មីល្អល្អមិនគេចឹងបាទជារៀងរាល់ថ្ងៃពី Channel ស្រីយ៉ាពលឺឆ្នោតយួនបាទបាទអញ្ចឹងអឺកុំឲ្យខាត់ពេលយូរបងប្អូនបាទសូមមកបញ្ជាក់ចំពោះលេខ free សិនបាទថ្ងៃទី25បាទខែ2ឆ្នាំ2026សិនបាទបាទអញ្ចឹងខ្ញុំចូលមើលល្អបងប្អូនជាមួយលេខអូថ្ងៃនេះខ្ញុំឲ្យអូខ្សែនិង0បាទខ្សែនិង0ថ្ងៃនេះនៅម៉ោង4:30នាទីហ្នឹងបាទចំពោះម៉ោង4ហ្នឹងគឺវាអត់មានចូលទេបាទចំណែកដល់ម៉ោង6វិញបាទចំពោះម៉ោង6:30នាទីហ្នឹងបាទគឺគាត់ចូលខ្ទង់ខ្សែបងប្អូនបាទបាទអញ្ចឹងយើងមកមើលលេខពិសេសវិញបាទចំពោះលេខពិសេសថ្ងៃនេះខ្ញុំឲ្យ57 21និង77បាទបាទចំពោះថ្ងៃនេះគឺបងប្អូនគាត់ហេងបងប្អូនបាទគឺគាត់ចូលចំលេខបុកប៉ុក្រោមបាទអឺសុំទោសបងប្អូនបាទបងប្អូនដែលគាត់យកលេខ free បាទក្នុង YouTube បាទខ្ញុំឲ្យ57 21 77វាចេញ21ចំតែម្ដងបងប្អូនបាទគឺអត់មានឡើងចុយទេបងប្អូនគឺចំបាទអញ្ចឹងដល់បងប្អូនគាត់ហេងបាទអឺបងប្អូនដែលគាត់យក free ដែលគាត់ហេងចឹងហើយបាទបងប្អូនគាត់កុំភ្លេចបាទជួយ like និងជួយ share ខ្ញុំមកម្នាក់មួយផងឬក៏មិនទាន់មកចុចរូបញ៉ាំមេដៃឡើងលើបាទជួយចុចរូបញ៉ាំមេដៃឡើងលើខ្ញុំមកម្នាក់មួយផងបាទបាទចំណែកដែលបងប្អូនដែលគាត់ chat ឬក៏ comment មកខ្ញុំបាទវិញបាទចំពោះថ្ងៃនេះនៅម៉ោង4បាទ30នាទីនេះចំពោះថ្ងៃនេះចំពោះលេខបុកប៉ុក្រមគឺវាមិនចូលទេបងប្អូនបាទនិយាយទៅគឺលេខយើងស៊ីប្រហែលថ្ងៃជាប់គ្នាបងប្អូនបាទគឺអត់ដែលចូលទេបងប្អូនបាទអឺចំណែកនៅម៉ោង6ហ្នឹងក៏អត់មានចូលដែរបងប្អូនបាទនិយាយទៅចំពោះម៉ោង6ហ្នឹងគ្រាន់តែចូលខ្ទង់ទេបាទខ្ញុំឲ្យខ្ទង់ខ្សែដែរបាទអឺខ្ញុំឲ្យ47ដែរវាចេញ48 43បាទនិយាយទៅគឺវាស៊ីម៉ាឡេចឹងបងប្អូនបាទនិយាយទៅបងប្អូនដែលគាត់ធ្លាប់លេងជាមួយខ្ញុំបាទគឺគាត់ដឹងបងប្អូនបាទចំពោះលេខខ្ញុំបាទអឺពេលដែលបងប្អូនយកទៅគឺភាកច្រើនបងប្អូនគឺវាស៊ីឡើងម៉ាឡេឬក៏ចុះម៉ាឡេចឹងបាទប៉ុន្តែថ្ងៃនេះខ្ញុំឲ្យ47ដែរបាទវាចេញ48បាទអឺនិយាយទៅចំពោះម៉ោង6ហ្នឹងគឺវាស៊ីមកគ្រាប់បងប្អូនបាទអញ្ចឹងខ្ញុំសង្ឃឹមថាថ្ងៃស្អែកខ្ញុំនឹងខិតខំរលេខណាដល់ល្អៗទៀតបងប្អូនបាទដែលបងប្អូនគាត់ចង់បានលេខបញ្ជាក់ពុះបញ្ជាក់មកពីខ្ញុំបាទអីបាទគាត់អាចធ្វើការតំណមកបានបាទអញ្ចឹងចំពោះការទិញតថ្ងៃនេះខ្ញុំមិនមានតែប៉ុណ្្នឹងទេបាទអញ្ចឹងខ្ញុំមកធ្វើការឲ្យលេខ free ថ្ងៃថ្មីថ្ងៃទី26ខែ2ឆ្នាំ2026បាទអញ្ចឹងចំណែកលេអូខ្ញុំឲ្យអូ7និង3ចំណែកលេខពិសេសវិញខ្ញុំឲ្យ7សុំទោសបងប្អូនឲ្យ89 16និង62ចំណែក3លេខវិញខ្ញុំឲ្យ8 62គុណបាទបាទបើសិនជាបងប្អូនគាត់ចង់មកលេខបញ្ជាក់ប៉ុស្តិ៍បញ្ជាក់ម៉ោងពីខ្ញុំបាទបងប្អូនអាចធ្វើការតំណមកខ្ញុំបាទបានចំពោះការខ្ញុំបាទគឺមានតម្រុយ2វេនបាទមានម៉ោង4:30នាទីនិងម៉ោង6:30នាទីបើសិនជាបងប្អូនគាត់មានចំណាប់អារម្មណ៍គាត់អាចធ្វើការតំណមកតាមរយៈ Facebook ស្រីអាណ Clear ពន្លឺឆ្នោតយួនឬក៏ពុកម៉ែបងប្អូនចង់តំណតាមលេខទូរស័ព្ទវិញ088 5183 503បាទចំណាយសេគុណហ្នឹងគឺត្រូវជូនតាមសទ្ធាទេពុកម៉ែបងប្អូនដល់ខ្ញុំបាទគឺអត់មានកំណត់ស្វាយទេបាទបាទអញ្ចឹងខ្ញុំសង្ឃឹមថាថ្ងៃស្អែកហ្នឹងខ្ញុំនឹងមានលេខល្អៗទៀតបងប្អូនហើយសម្រាប់បងប្អូនគាត់ចង់បានគាត់អាចធ្វើការ chat ឬ call មកបានបាទអញ្ចឹងវីដេអូថ្ងៃខ្ញុំបានមានតែប៉ុណ្្នឹងទេបាទអញ្ចឹងចាំជួបគ្នាវីដេអូថ្មីថ្ងៃស្អែក។